អូខេសួស្តីអ្នកនរគ្នាវិលមកជួបខ្ញុំបាទទេពី channel វីដេអូខេ channel ហ្នឹងឯងអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីកលិះខ្លីមួយដើម្បីចែកជូនទៅដល់អ្នកនរគ្នាតែមុននឹងចែកជូនកុំភ្លេចជួយចុច subscribe ចុចសញ្ញាកណ្ដឹងដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច like ម្នាក់មួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីកាមេរ៉ាមួយនៅលើ iPhone តែម្ដងហ្នឹងឯងអ្នកនរគ្នាគឺមានឈ្មោះថា Final Cut Camera ហ្នឹងឯងអ្នកនរគ្នានេះគឺចេញដោយរបស់ iPhone តែម្ដងបើសិនជាអ្នកនរគ្នាចង់ download ហើយប្រើដោយរបៀបណាអ្នកនរគ្នាគ្រាន់តែចូលមកកាន់ App Store មកអ្នកនរគ្នា App Store ហើយអ្នកនរគ្នាគ្រាន់តែវាយពាក្យថា Final Cut Camera ហ្នឹងមកហើយអ្នកនរគ្នា download វាពេញមកហើយបន្តមកទៀតអ្នកនរគ្នាគ្រាន់តែ open វាមកអ្នកនរគ្នាឃើញអត់អ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់ដឹងថាមានលក្ខណៈបែបណាអ្នកនរគ្នាគ្រាន់តែចុចមើលទៅខាងលើនេះវាមាន 4K វាមាននិយាយទៅវាមានច្រើនវាអត់ពិបាកដូចនៅក្នុងកាមេរ៉ារបស់ iPhone Sin តែម្ដងគឺវាអត់ពិបាកទេអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ដាក់ 4K អ្នកនរគ្នាគ្រាន់តែដាក់ 4K ឬក៏720ឬក៏18មកហើយនៅក្នុងហ្នឹងវាមាន setting ស្រាប់តែម្ដងបើសិនជាអ្នកនរគ្នាចង់នេះអ្នកនរគ្នាគឺវាមាន setting នៅក្នុងហ្នឹងតែម្ដងបើសិនជាអ្នកនរគ្នាមិនចង់ឲ្យថតទៅបិច្រាស់អ្នកនរគ្នាបើកន្លែងនេះហើយមិនពិបាកអីទេអ្នកនរគ្នាគឺវាមានភាពងាយស្រួលដូចវាមិនពិបាកដូចទៅនឹងកាមេរ៉ាស៊ីនរបស់ iPhone ហើយនេះគឺជាការសេរីរបស់ setting របស់វាតែម្ដងហ្នឹងឯងអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ប្រើប្រាស់ឬក៏លក្ខណៈបែបណាអ្នកនរគ្នាអាចមើលឬក៏ search មើលដល់ខ្លួនឯងបានគឺវាមានភាពងាយស្រួលជាងអាកាមេរ៉ាស៊ីនរបស់ iPhone ហ្នឹងឯងអ្នកនរគ្នាអានេះគឺវាពិបាកនៅពេលដែលយើងចង់សេរីបែបណាអ្នកនរគ្នាអាចធៀងអីគឺវានៅក្នុងនឹងតែម្ដងហ្នឹងឯងអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាពេញចិត្តអ្នកនរគ្នាគ្រាន់តែចូល App Store មកហើយ download ហើយចុច continue មកគឺរួចជាការស្រេចហ្នឹងឯងអ្នកនរគ្នាគឺអបអរអីទេអូខេលោកការចែករំលែកខ្លីមានតែប៉ុណ្ណឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ